លេងភ្នំឯណាវិញ លេងនំ ទិញនំអី ខែកហ្នឹង អើប្រុសទិញមួយដែរទៅ អាចនឹងគេទិញ នេះទៅអត់ប្រយោជន៍ អឺ ដល់ពេលទិញមក សូយ៉ា គេធ្វើកូនអ៊ីងធ្វើ ទិញទិញនំខេកឲ្យកូនសិតតា យក សិត លុយលេងល្បែងអត់ស្ដាយ អឺមែនលេងបៀអស់ម៉ឺនម៉ឺនហើយដល់ពេញនំខេក20000ហើយមកអីចូលយ៉ាអើយឯងឯង បាយប៉លីសមមកដល់ជិតលើ ហើយលេងលបែង មនុស្សធ្វើ ចំណាយលុយ កូនផ្លុំលេង អឺទិញឲ្យកូនផ្លុំលេងបានហើយ ពេលយកលេង បានកេះប្រកាត់ភ្លើងហើយ ហ្នឹងហើយអត់ទិញស្ដាយលុយ មើលងាកមុខម្នាក់មើល ហើយបានស៊ីដូចគ្នាណាអេយូលេងបៀបានហើយដល់វាលេងទិញនំខេកឲ្យកូនស្ដាយលុយលេងលេងស៊ីគូអស់មួយថ្ងៃអស់3 4ម៉ឺនហើយយញអស់5ម៉ឺនយញអស់5ម៉ឺន អូអីឡាយឡាយប៉លីសមក អឺប៉លីសណាប៉លីសរវល់ចូលឆ្នាំអស់ហើយ